ngày. Ở đây dương cho mà đọc không là này. Mình xin cả na chúng nó chúng khán ôn mà đọc không là này để chúng mình cứu ôn trợ kết hạ âm miền này cả là nghe kể cả vùng bạc bồ nữa. Bởi xin chỉ biết bánh hà nam mùi cả là cứu bạc ôn rồi có ôn phương toán cứu nâng chùi nhé. Sầm khán cứu tiêm tía đại chương ôn cầm răng nợ phê na để ôn chuẩn chương thằng phi trời chuẩn nông bà giá chân ôn răng nâng chân ôn kìa tí phí à rong rồi bỏ dương cầm phầy tí bấy nó phê na đầy căn chừng cô lan cầm cung tại bác bó ôn khơi thì mò bị mốc rồi còn đâu bị bốc dương bình đập lâu dương cầm khai nhé cà na dương prăng dương phây dương khai trở ra nghe chết thế là ôn phơi lên thôi mà đã nhớ phơi thôi mà đã hai trăm cân than đây chỉ mới cứu ăn miên bánh hà cà là một miếng bánh hà cù kẹp một miếng bánh hà cù đường chuối cứu mà nói lan dương tập bọc kê thế nhớ lắm bạn tay bọc kê rồi đặt nhà cứu thế nhá cứu rồi đơn chia mày đấy vậy này hỏi nhá ok vậy lên đấy và chính trợ cất tháo âm miên bánh hà cả là thưa thom mà đa cầm thấy cầm khai cầm cùi cầm bằng sầm khăn chia chia sạp cứu thuê bán sạp phải bán thuê toán sạp phải bán đừng thuê từ nơi pin ăn để cứu ở ôn thưa ai mùi bạn hay lấy dương chơi cho lấy đáy đấy lấy đáy cứ bị miên phò bả chương lấy ô tô bị trợ cả prà prà trả ăn mà để thay chương rồi bỏ dương chẳng phí trợ bán tầm nào cả prà tầm ăn miên mùi nào tầm đấy thế không bị ô tô nữa chứ ngày nấy cứ sản phẩm lấy đáy cứ việc của bạn thì bọn chơi vô lấy đáy của bạn bạn thấy bây giờ chơi lấy đáy sưu lấy ô tô dương chơi lấy bạc bò lấy đáy dương ai bạc bò ô tô sưu bằng phần đấy họ đăng phi được việc này cả pra nè bạc bò lấy đáy nó phê để dương tập bạc lấy ô tô còn tới dương phi được việc này cả pra pra lấy ô tô đấy chúng các việc họ đăng dương slot ai chuẩn kẻ phạt cái lớn đó nè chứ còn dương tao bằng hai chun rất có đẹp rất có dương đăng phi được việc này cả pra lấy ô tô mình bật hai tiết nó phê để dương đi lấy đáy chọc hay dương trong bạc ô tô đấy sở bán nó bàn tay bà dương chơi bạc lấy tay hơi dương bạc bạc ô tô sủa bạc bật này cả bàn đây nhé bật lời nó ngọt mà nước nhớ bật miệng mà nước bật này cả bàn đấy nhé bàn cho mình là chơi lấy tay bạc ô tô sủa sở bán bạn chương miền màn chương hòn chương miền phí chương hòn để chương chuẩn miền màn miền bay miền đào tập bay nhé chụp pu lấy tay chương ôn miền phí chương hòn để chương tập phao miền đào tập bay à chương hòn khang chơi nó kia hà thá ông bây giờ ôn cho chương chơi công về lời bây giờ có cô ngày cơ mà chọn anh đứng cái hà thọ ông bây giờ chân non khang sơn đấy cái hà thọ à chân non pi khang sơn cái đào cái cái hà thọ phẳng công về lời mà nick cái hà thọ kia mà bảo vệ chứng phẳng kia phẳng kia phẳng kia nè chương chương miền pi chân non để dương tây chọn của miền pi đôi khi này ông miền bay đó miền đó tập bay xong thôi chương miền pi chân non để dương chọn miền đó tập bay không mẹ nè mà miền đó tập bay bạn tay chậm nay chương chuyền na chương chuyền na chương chuyền nhớ bạn chậm nay chương chuyền chậm nay chương chuyền nói chương chuyền mới là cho ăn cơm bị lừa mình bà à cho ăn khang chuyền những cái hà thảo ông bị già bạn nhớ một tập một ông bị già nó cứ pra ban tại chương chuyền rồi bà ôn nó cứ pra ban tại ông bị già mới cột sao score biết á score ở xa chọn xa là bóng vì mấy chọn đó chọn đó mà mơ tấm mục đây cần chỉ cột chọn đó chọn đó là bóng mấy bán ok chứng cần để chương chung mà đọc không lan hay tam thoa mà đá kia toàn đại dương phải chơi mà sân đi bàn tay để xa cổ ấy phải chơi mà sân thì xa bị cái đau đi chứng phê để chung mà đọc không lan riêng rõ thay ôn trời chăm tha chăm chứ bạc và con tha phê để mà chung đọc không lan hay cứ dương chỉ đã căn chỉ cô lan bác bó muốn đừng cách sau phải chơi mà sân xâm khăn dương riêng trong cây sự cuộc lạnh quý dân đầm bay ở đằng tại trường dương có mọi ngày tết được có mọi mặt còn cài bị cái này dương đặt tâm một kiếp bế đi từ hết trường với mình đấy từ chuẩn bị đường tạm đồ lan của bạn đang cho ăn tiền còn dương á con ta mà đặt cái một cõi ngày tết trường on play cho ăn còn có đó đấy hoặc đó thì chẳng ban ca để cho mà đọc không lan riêng rồi bây để cho mà đọc không lan on sầm khăn tới che điệp chom cài sầm lúa để dương cho ăn thảo bia bia đỏ đấy trường rồi bây dương cho ăn đó là bom sầm rôm rứa con đại on căn chỉ còn lan là môn đừng đầy hái đuôi đừng mơ có ba lan cả một nút ôn đừng mơ cái chợ xuyên nữa đừng mơ cái chợ sơn nam này mơ khơi từ cái ao hái từ dương hai cái sao phải chơi mà xin phép sai cả bạn đại bàn trầm trớ bàn dương trên nhầm nào bàn bên na đại ôn căn chừng cô lan cầm cung tạ bạc bố mình ai sẽ để cái hình quỳ bàn đấy mà dương rồi vô tạ bạc bố mình đã sẽ để cái hình quỳ bàn đó biết ai nhận cô thay chúng cá dương lương đầy mấy lần đấy
លើកដៃមិញបើយើងប្រើកៅអីចុចវាអត់អីណាបន្តែបើយើងប្រើអាដៃលើកក៏នៅលើមកដល់ផុតជើងដល់ទៅមកក្រោយឬក៏ទៅមុខថយក្រោយផុតជើងផុតដៃប្រផិតប្រភីយើងជាន់ដល់គេនៅកំមុខគេឡានយើងអាចដំមុខគេទេបាទអាចដំមុខគេអញ្ចឹងបានគេអត់ឲ្យយើងសេរីក៏អីពេលកំពុងបើកបរពេលដែលចូលមកដល់ផងឡានចាប់ផ្ដើមរៀបចំកាយសម្រួលកន្លែងអង្គុយសាក់ដបងដៃជើងកាន់ជីកូតឡានដបងសំរុំមើលឆ្វេងមើលស្ដាំស្រួលពួរហើយតែយើងកាន់ជីកូតឡានដបងហើយបានគេអាចឲ្យកាច់សោបញ្ជាម៉ាស៊ីនចេញដំណើរបានយល់អូខេឥឡូវសាក់ជាន់អង្គប្រយ៉ាមើលជើងឆ្វេងជាន់ដល់ចំណោះមើលទៅមុខបាទនឹងគេហៅថាអង្គប្រយ៉ាដបងមែនដបងមែនទេបានគូជាន់ហ្នឹងណាអូនជាន់ខ្លួនឯងណាពេលកំពុងបើកបោចង់សេរីក៏អីបានទេអត់បានទេវាអាចនឹងគ្រោះថ្នាក់ណាអូខេឥឡូវខ្ញុំនិយាយពីអង្គប្រយ៉ាមួយសិនអង្គប្រយ៉ាហ្នឹងគឺប្រើបានតែជើងឆ្វេងជើងឆ្វេងអូនប្រើបានតែអង្គប្រយ៉ាមួយគត់មិនអាចយកជើងឆ្វេងអូនប្រើក្រៅពីអង្គប្រយ៉ាផ្សេងទៀតអត់បានទេគឺជើងឆ្វេងរបស់អូននៅគោពីលើអង្គប្រយ៉ាចិត្តនេះស្គាល់ណាហើយអង្គប្រយ៉ានឹងសម្រាប់អីអូនតើយល់ពីទួលនទីរបស់វាអង្គប្រយ៉ានឹងគឺវាមានមុខងារសម្រាប់ផ្ដាច់លេខនិងភ្ជាប់លេខភ្ជាប់លេខនិងផ្ដាច់លេខលេខវាជាប់គ្នាអញ្ចឹងអញ្ចឹងអង្គប្រយ៉ានឹងវាមានមុខងារសម្រាប់ផ្ដាច់លេខនិងភ្ជាប់លេខបានន័យថាឬក៏មានន័យថាពេលណាដែលយើងជន់វាអង្គប្រយ៉ានោះគឺវាមានន័យថាផ្ដាច់លេខពេលណាដែលយើងដកជើងមកវិញលេខនឹងវារត់តរគ្នាវិញវាមានន័យថាអីខ្ញុំជាប់នេះវាមានន័យថាជាប់ជាប់វាចាប់ដើមវិលវិលវាធ្វើឲ្យឡានយើងចាប់ដើមមានចលនាទៅមុខឬក៏ទៅប៉ុន្តែវាអាស្រ័យលើអីអាស្រ័យលើលេខហ្នឹងឯងអាស្រ័យលើលេខអូខេអូយល់ហើយអង្គបញ្ញានុសោតអូនត្រូវចាំពេលរាល់ការដែលជន់វាត្រូវជន់ឲ្យកប់បាក់ចោលយល់ទេបាក់ថែមលុយឲ្យទៀតឲ្យជន់បាក់ណាជាងរាល់ការដែលជន់អង្គប្រយ៉ានឹងទៀនទាជន់វាឲ្យកប់បើសិនជាយើងជន់អត់កប់ទេអង្គប្រយ៉ានោះគឺមានន័យថាលេខនឹងវាអត់ដាច់ចេញពីគ្នាផុតទេវានៅតែជាប់លេខដដែលជាងរាល់ការដែលជន់ត្រូវជន់វាឲ្យកប់រហ័សឲ្យកប់សបានក៏ប៉ុន្តែនៅពេលដែលយើងដកជើងមកវិញតែយើងអាចដកលឿនបានដែរអត់អង្គប្រយ៉ានឹងគឺដកលឿនអត់បានទេហ្នឹងឯងបើសិនជាយើងដកលឿនវាធ្វើឲ្យឡានរបស់អូនកញ្ឆក់ឬក៏ស្ទូទៅរលត់អាចនឹងមកគេក៏មកតែម្ដងស្ទះចរាចរណ៍មនុស្សច្រើនណាច្រើនណាស់នៅពីមុខយើងយើងដកយើងជ្រុលជើងតិចក៏ឆក់ទៅបំពប់អាចនឹងមកគេអត់អញ្ចឹងរាល់ការដែលជន់អង្គបញ្ញានឹងត្រូវតែជន់វាឲ្យកប់ហើយនៅពេលដែលដកជើងមកវិញគឺត្រូវដកយឺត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 តទៅផុតជើងតែយើងដកលឿនវាធ្វើឲ្យឡានយើងស្ទុះឬក៏អាចនឹងរលត់ឬក៏អាចក៏ឆក់ទៅបាក់គេបាទបានណាអូខេឥឡូវសាកជន់អង្គបញ្ញាមើលជន់ឲ្យកប់មើលទៅមុខជន់ឲ្យជាប់បាទបងបញ្ញាតិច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 តុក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 ដល់តតែផុតជើងជន់ឲ្យកប់វិញបាទបងបញ្ញាទៀនធ្វើតាមគ្រូណាជន់ឲ្យកប់ហាបងបញ្ញាជិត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 ជន់ឲ្យកប់វិញជន់ឲ្យជាប់ពេលដែលជន់អញ្ចឹងមានន័យថាម៉េចអង្គបញ្ញាហ្នឹងមានណាដាច់លេខអូខេបាទបងបញ្ញាតិចតិចបាទមានន័យថាម៉េចជាប់ឡានទៅអត់ទៅកាលណាបាទបងបញ្ញាឡានវាទៅហើយយល់ទេវាធ្វើឲ្យឡានយើងទៅមុខហើយពេលដែលជន់អត់ត្រូវជន់វាឲ្យពេលដល់ជើងគឺដល់ចុះបើដល់លឿនវាអាចនឹងរត់ពីដល់ស្ទុបទៅតបាក់គេឬក៏កញ្ឆក់ណាអូខេអញ្ចឹងយើងបើហៅតិចតិចជន់ឲ្យកប់បើហៅបងប្រយ័ត្នជិតជន់ឲ្យកប់វិញពេលណាដែលបើហៅមិនទាន់ផុតក៏ដោយតែគ្រូឲ្យជន់ត្រូវតែជន់វិញបើហៅបងប្រយ័ត្នជិតជិតទុះវាជន់ឲ្យកប់ពេលដែលជន់រៀងតឹងហ៎អូនត្រូវចាំថារាល់ការដែលយើងប្រើអង្គបញ្ញាពេលដែលយើងជន់អង្គអាឈ្នន់អង្គបញ្ញានឹងរាល់ការដែលយើងជន់វាត្រូវជន់វាគឺវាតឹងហើយមូលហេតុអីបានវាតឹងដោយសារអង្គបញ្ញានោះវាប្រើរសើរពេលណាដែលយើងជន់អារសើរនឹងវារួញមែនទេដោយអូនយកដៃសកត់រសើរអញ្ចឹងរួញហ៎ដកជើងធាក់អត់ឬក៏ដកដៃធាក់ហ៎ហេតុអីបានធាក់អារសើរនោះវារលាស់មកវិញអញ្ចឹងវាបើយើងអត់ទប់ជើងវារលាស់មកលឿនវាធ្វើឲ្យឡានយើងស្ទុះរលត់ឬក៏អាចនឹងកញ្ឆក់តប៉ះគេអញ្ចឹងយើងជន់ត្រូវជន់វាឲ្យកប់ហើយយើងដកជើងវិញគឺដកជីកជីកតល់ឲ្យអារសើរនឹងវារលាស់តាមជើងរបស់យើងសបានណាអូខេដកជើងតិចតិចមកទុកវាតតផុតជើងជន់អង្គបញ្ញាកប់មើលទៅមុខបើហៅអង្គបញ្ញាជីកជីកជីកជន់ឲ្យកប់ហៅតិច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 យល់យល់ទេបាទយល់អាចធ្វើបានទេបាទអូខេយល់ពីអង្គបញ្ញាណាបាទអង្គបញ្ញាមានតួនាទីសម្រាប់ផ្ដាច់លេខនិងជាប់លេខបាទពេលដែលជន់មានន័យថា
បដាច់លេខពេលដែលដល់ជើងមកវិញមានន័យថាជាប់លេខនឹងវារត់ទៅរកគ្នាវិញខ្ញុំជាប់គ្នាវិញណាហើយតែខ្ញុំជាប់គ្នាវិញវាចាប់ដើមវិលវិលវាធ្វើឲ្យឡានយើងចាប់ដើមមានទៅមុខឬក៏ទៅអូខេពេលដែលជន់ត្រូវជន់ឲ្យកប់ណាដល់ជើងលឺយឺតយឺតមិនអាចដល់លឿនបានទេប៉ុន្តែបើល្បឿនលឿនអាចដល់លឿនបានវាខុសគ្នាអញ្ចឹងយើងដល់យឺតនៅពេលណាដែលល្បឿនវាយឺតទេសបានណាល្បឿនអត់មានឬក៏ល្បឿនយឺតប៉ុន្តែបើល្បឿនលឿនហើយដាក់លេខឲ្យយើងដល់រៀងលឿនបន្តិចបានប៉ុន្តែកុំដល់ពុកពើវាក៏ឆក់ណាយើងដល់តិចតិចតិចប៉ុន្តែរៀងលឿនជាងដែលយើងល្បឿនអត់សបានណាបាទអូខេចំណែកជើងស្ដាំណាជើងស្ដាំចំពោះជើងស្ដាំរបស់អូនយើងប្រើដល់តែ2ប្រើឈ្នាន់ដល់តែ2ទី1គឺប្រាំងកងពីលើវានេះគេហៅតាគារគៀនគេស្ដាំបំផុតនេះអាទូជាងគេហៅតាគារកណ្ដាលគេហៅតែប្រាំងអញ្ចឹងចំពោះជើងស្ដាំប្រើដល់តែស្នងដែលយើងត្រូវប្រើដល់2 1 5 1 គៀ1 5 1 គៀហើយគេប្រើកាយជើងដាក់មួយអឹបបានឡានរាល់ការដែលយើងជន់ទាំងឈ្នន់អមរយាទាំងឈ្នន់ត្រាំងទាំងឈ្នន់គៀយកជើងយកចុងជើង3ភាគនៃម្រាមជើងយើងមកជន់អូណាយកចុងជើងយើង3ភាគនៃម្រាមជើងយើងមកជន់សបានណាអត់ជន់បេះពីឬក៏អត់ជន់បាត់ជើងទេគឺយកចុងជើងនៃចុងជើង3ភាគយកមកជន់សបានណាទាំងឈ្នន់ប្រាំងទាំងឈ្នន់គៀទាំងអមរយាសបាននេះហើយកាយជើងដាក់អពុយបាត់ឡានជើងហើយយើងប្រើកុំបាញ់យីកាយជើងបាត់ដែររមអត់អានេះគេហៅរមយីកាយជើងណាបាទប្រវល់ចុះប្រវល់ឡើងអូខេមើលទៅមុខពេលបាបយើងអត់ដល់មើលពីបានទេឥឡូវយើងជើងកងគៀជើងកងគៀជើងកងប្រាំងមើលទៅមុខកងគៀកងប្រាំងកងគៀកងប្រាំងជន់ប្រាំងបន្តិច55វិញជន់ប្រាំង55ជន់ប្រាំង55កងគៀកងប្រាំងកងគៀកងប្រាំងអូនត្រូវចំពោះជើងស្ដាំត្រូវធ្វើឲ្យតាន់បែងចែកឲ្យបានច្បាស់ឈ្នន់ដែលយើងត្រូវជន់មានដល់តា2 1 5 1គៀដើរប្រាំងនៅកន្លែងណាគៀនៅកន្លែងណាគៀនៅកន្លែងណាប្រាំងវានៅកន្លែងណានៅពេលដែលយើងកំពុងបាក់បោមានឧបសគ្គដែលគ្រូស្ដាយថាអូនប្រយ័ត្នឲ្យជន់ប្រាំងបែរជាស្លន់ស្លុតរោប្រាំងអត់ឃើញច្រឡំជន់គៀថែមអាចបោះពីអត់អាចដល់មុខគេណាអញ្ចឹងនៅពេលណាដែលបាក់បោយើងត្រូវបែងចែកថាឈ្នន់ប្រាំងនៅកន្លែងណាឈ្នន់គៀនៅកន្លែងណាយើងកុំស្លន់ឬក៏យើងច្រឡំវារោប្រាំងមកជាគេគេជាប្រាំងរោប្រាំងអត់ឃើញថានឹងជុលបាក់គេណាបាទយើងស្លន់ជន់គេថាអាចតែបាក់គេហើយប្រាំងសម្រាប់អីអូនឈប់ជន់ឲ្យឡានឈប់ជន់តប់ល្បឿនឬមិនថយណាចុះអាគេនេះសម្រាប់អីបន្ថែមល្បឿនអញ្ចឹងយើងដឹងហើយថាចម្ពោះជើងស្ដាំរបស់អូនប្រើឈ្នន់ដែលយើងត្រូវជន់មានដល់ទៅ2ទាំងប្រាំងទាំងគេប៉ុន្តែត្រូវចាំថាទាំងឈ្នន់ប្រាំងទាំងឈ្នន់គេហ្នឹងនៅពេលដែលអូនជន់អត់ប្រាំងបានទេត្រូវស្រាជើងបំផុតទាំងឈ្នន់ប្រាំងទាំងឈ្នន់គេយើងដឹងហើយថាគេសម្រាប់បកាលលើបឿនមែនទេអូនបើយើងជន់ខ្លាំងឡានស្ទុះទៅប៉ះគេទេយើងស្លន់ជន់ទៅប៉ះគេអត់ប្រាំងសម្រាប់ជន់ឲ្យឡានឈប់មែនទេប៉ុន្តែបើយើងជន់ខ្លាំងពីឡានឈប់ងាត់ទេគេបុកយើងពីខាងក្រោយអត់អញ្ចឹងរាល់ការដែលជន់ទាំងឈ្នន់ប្រាំងទាំងឈ្នន់គេទាំងឈ្នន់គេទាំងឈ្នន់ប្រាំងរាល់ការដែលជន់វាត្រូវការស្រាជើងថ្នមបំផុតមិនអាចប្រឹងបាននោះឡើយចុះអាចដល់ជើងមួយវិញលឿនមួយបានទេអាចដល់ជើងលឿនមួយណាក៏បានដែរអត់បញ្ហាទេប៉ុន្តែរកការដជន់ត្រូវការថ្នមអូខេជើងកងប្រាំងតោះក៏កងឯកងគៀកងប្រាំងកងគៀកងប្រាំងកងគៀកងប្រាំងកងគៀឥឡូវឧទាហរណ៍ថាកំពុងបើកបរចំពោះលេខដៃពេលដែលមានឧបសគ្គនៅពីមុខមកពីមុខគ្រូថាប្រយ័ត្នអូនតើធ្វើយ៉ាងម៉េចការពារកុំឲ្យឡានបុកគេចំពោះលេខដៃនៅពេលដែលមានឧបសគ្គកើតឡើងពីមុខយើងត្រូវប្រយ័ត្នការពារកុំឲ្យឡានបុកគេតោះអង្គប្រជាជនកោជើងកងប្រាំងចោលពេលដែលមានឧបសគ្គគឺអង្គប្រជាជនកោជើងកងប្រាំងចោលការពារទុកកុំឲ្យឡានបុកគេឥឡូវឧទាហរណ៍ថាបើឡានលឿនពេកយើងជន់ប្រាំងទុកតិចបានសបាននេះដោយសារយើងជន់អង្គប្រជាហើយបើប៉ុន្តែឥឡូវយើងគិតថាអាចទៅបានជើងមកកងគ្រាវិញបើហៅអង្គប្រជាតិចតិចឡានទៅហ៎អង្គប្រជាជនកោជើងទៅកងប្រាំងការពារទុកពេលដែលមានឧបសគ្គកងគ្រាវិញបើហៅអង្គប្រជាតិចតិចអ្នកដែលសម្រាប់រៀនលេខដៃគឺធ្វើអញ្ចឹងនៅពេលដែលយើងបើកបរមានបញ្ហាមានឧបសគ្គគេត្រូវគេប្រយ័ត្នអង្គប្រយ័ត្នចន់ដករាល់ការដែលចន់អង្គប្រយ័ត្នគឺជើងតកងប្រាំងជើងណាកងប្រាំងជើងណាអង្គប្រយ័ត្នជើងស្វីកងគៀវិញជើងណាកងគៀជើងស្នាបើហៅអង្គប្រយ័ត្នបើហៅបីជើងណាអង្គប្រយ័ត្នខាងស្វីបើហៅមកអង្គប្រយ័ត្នចន់ដកជើងកងប្រាំងប្រយ័ត្នពេលកំពុងមានអីមានឧបសគ្គមកពីមុខណាប្រយ័ត្នកងគៀវិញបើហៅអង្គប្រយ័ត្នជិះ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 ហៅផុតជើងពេលដែលបើហៅអង្គប្រយ័ត្នឡានវាទៅអត់វាទៅពេលដែលយើងបើហៅអង្គប្រយ័ត្នឡានវាទៅមុខក៏ប៉ុន្តែវាទៅតិចតិចធម្មតាវាអត់ទាន់មានល្បឿនទេមែនទេតតែជន់អីបានលឿនជន់ទៀតតតែជន់គេបានឡានលឿនអូខេ
យល់បាទយល់ច្រើនតោះតែជន់គេបានណានលឿនចឹងនៅពេលណាដែលយើងប្រហាប់អង្គបញ្ញាផុតបើយឡានយើងចាប់ផ្ដើមមានចំណាយើងក៏ឡានយើងអត់ដឹកធ្ងន់បាទនេះថាឡានតទេអត់មានដឹកអីទេយើងប្រហាប់អង្គបញ្ញាឲ្យផុតជាងចាំយើងជន់គេបាទតែបើចំពោះឡានយើងធម្មតាយើងពេលដែលប្រហាប់អង្គបញ្ញាឡានវាអូបើឡានយើងថ្មីថ្មីហ្នឹងតោះតែយើងអប់គេណាចឹងគេត្រូវឲ្យប្រហាប់មួយជន់មួយបាទនេះតែប្រហាប់ប្រាក់អង្គបញ្ញាតិចតិចលួចគេអប់តិចតិចណាអានេះគេហៅថាវិធីអប់អង្គបញ្ញាជាមួយនឹងគេឲ្យមានចលនាឡើងកុំឲ្យឡានវារលត់អង្គបញ្ញាចន់តែកំជើងកងប្រាំងកងគៀចន់គៀតិចតិចប្រហាប់អង្គបញ្ញាតិចតិចប្រហាប់មួយជន់មួយអង្គបញ្ញាចន់តែកំជើងកងប្រាំងការពារទុកគ្នាកងគៀវិញប្រហាប់អង្គបញ្ញាពេលប្រហាប់អង្គបញ្ញាត្រូវជន់គៀអប់ជន់មួយប្រហាប់មួយអង្គបញ្ញាចន់តែកំជន់ប្រាំងឈប់នៅពេលណាដែលជន់ប្រាំងឈប់ពេលណាដែលគ្រូឲ្យជាន់ប្រាំងឈប់ឬក៏ជាន់ប្រាំងទប់លបឿនមិនថយលបឿនអូនត្រូវចាំចំពោះឡានលេខដៃរាល់ការដែលជាន់ប្រាំងត្រូវតែជាន់អង្គអង្គបញ្ញាកប់មុនបានមានសិទ្ធជាន់ប្រាំងបាទបើមិនជាគ្រូឲ្យជាន់ប្រាំងអូនជាន់តែប្រាំងយកជាន់តែប្រាំងយកដោយមិនបានជាន់អង្គបញ្ញាវាធ្វើឲ្យឡានយើងយ៉ាងម៉េចវាធ្វើឲ្យឡានអូនញ័រគុកគុកគុកឬក៏រលត់អាចនឹងគេបុកយើងខាងក្រោយតែម្ដងអញ្ចឹងរាល់ការដែលជាន់ប្រាំងអូនត្រូវតែជាន់អីជាន់ជាន់អង្គបញ្ញាមុនដើម្បីអីដើម្បីផ្ដាច់លេខសិនបាទយើងជួប5ទៅបានទប់រលំនឹងលបឿនលឿនឡានរបស់យើងបានអញ្ចឹងរកការដែលជួប5ត្រូវតែជន់អង្គរកការដែលជួប5ត្រូវតែជន់អង្គអង្គបញ្ញាកប់មុនបានជួប5ទប់តិចតិចខាងក្រោយយល់បលែង5មកគងគេបហាបងបញ្ញាខាងក្រោយទៅពេលបហាបងបញ្ញា5គេជន់អត់ពេលបហាបងបញ្ញាឲ្យឡានទៅ5គេជន់អត់អត់ជន់ទេអូខេពេលដែលជួប5ជាប់ហើយបហាបងបញ្ញាឡានទៅអត់អត់ទៅទីដូចសារជាប់អីជាប់ប្រាំងបើយើងជន់ប្រាំងជាប់អីបើហៅបងបញ្ញាលាមិនទៅបើជាប់ប្រាំងហ្នឹងអញ្ចឹងអញ្ចឹងរាល់ការដែលបើហៅបងបញ្ញាគឺប្រាំងគេអត់ជន់ទេបានតែបល័យប្រាំងមកគងគេដើម្បីបើហៅបងបញ្ញាហើយយើងជំនួយគេអត់ទីទៅបើមានចលនាអូទីឡើងបានយល់អង្គបញ្ញាជន់តែកប់ជើងគងប្រាំងគងគេជន់គេតិចតិចបើហៅបងបញ្ញាតិចតិចបើហៅមួយជន់មួយអង្គបញ្ញាជន់តែកប់ជន់ប្រាំងឈប់ឧទាហរណ៍ឈប់ហ៎គងគេវិញបើហៅបងបញ្ញាតិចតិចហៅផុតជើងអង្គបញ្ញាចន្ទកប់ជើងកងប្រាំងក៏មានឧបសគ្គការពារទុកណាគងគៀវិញបើហៅអង្គបញ្ញាហៅផុតជើងអង្គបញ្ញាចន្ទកប់ជើងកងប្រាំងគងគៀបើហៅអង្គបញ្ញាជីអង្គបញ្ញាចន្ទកប់ជន់ប្រាំងឈប់តិចគងគៀវិញអត់ទេគងគៀវិញបើហៅអង្គបញ្ញាតិចជន់គៀអត់តិចបានកាលណាបើហៅអង្គបញ្ញាទៅលួចគៀអង្គបញ្ញាចន្ទកប់ជន់ប្រាំងឈប់ឧទាហរណ៍ឈប់គងគៀវិញបើហៅអង្គបញ្ញាជីជន់ហ្គែឡើងឡាមានលបឿនបើចង់លឿនដល់អង្គបញ្ញាផុតអាចជន់ហ្គែឡើងបានតោះ 10% អីចឹងទៅតាមលបឿនចឹងអង្គបញ្ញាជន់កប់ប្រយ័ត្នជើងគងប្រាំងរាល់ការដែលជន់អង្គបញ្ញាគឺបបិលជើងទៅគងប្រាំងចោលហើយគងហ្គែវិញមហាបង្គាតិចអាចផុតជើងមកអង្គបញ្ញាជន់កប់ជើងគងប្រាំងគងហ្គែមហាបង្គាផុតជើងជន់ហ្គែឡើងឡាមានលបឿនឧទាហរណ៍ណាជន់ឡើងតិចអង្គបញ្ញាជន់កប់ជាន់ប្រាំងឈប់តិចឧទាហរណ៍ជាន់ប្រាំងឈប់តិចកងគៀវិញបើហៅបងប្រយ័ត្នជីឡានផុតជើងជាន់គៀឡើងឡានមានលម្អឿនគេធ្វើអញ្ចឹងណាអាចធ្វើបានទេអូខេឡបាទនេះសម្រាប់បាយស្ញោបាទស្ញោឆ្វេងគឺចុះក្រោម